្រជាពលរដ្ឋចំនួន6គ្រួសារនៅខណ្ឌដូនពេញបានលើកគ្នាតវ៉ារឿងបិទច្រកចេញចូលប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយផ្លូវលេខ310ក្នុងសង្កាត់ចាក់ទមុកខណ្ឌដូនពេញចំនួន6គ្រួសារបាននាំគ្នាប្តឹងមេដាយប្តឹងឈ្មោះផងគៀនភេទស្រីអាយុ40ឆ្នាំដែលចោទថាបានធ្វើសំណង់រំលោភយកផ្លូវសាធារណៈខាងក្រៅផ្ទះរបស់ពួកគាត់ធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនបើតាមការអះអាងរបស់ប្រជាពលរដ្ឋទាំងនោះគឺបានឲ្យដឹងថាពួកគាត់បានមករស់នៅម្ដុំនេះតាំងតែពីឆ្នាំ1979មកម្ល៉េះដោយនៅខាងក្រៅផ្ទះមានផ្លូវលំឬក៏ហៅថាផ្លូវដឿងហែមសម្រាប់ចេញចូលពីខាងក្រៅផ្ទះទំហំទទឹងប្រហែល3ម៉ែត្រនិងបណ្ដោយជាង30ម៉ែត្រក្រោយមកឈ្មោះផងគៀងបានមកទិញដីនិងផ្ទះពីប្រជាពលរដ្ឋនៅម្ខាងផ្លូវហើយឈ្មោះនេះបានបិទផ្លូវតែម្ដងដោយសំអាងថាបានទិញពីប្រជាពលរដ្ឋរួចហើយយ៉ាងណាក៏ដោយពាក់ព័ន្ធរឿងការចោទប្រកាន់នេះអ្នកស្រីផុងគៀងបានប្រាប់ ANN ថាអ្នកស្រីមានប្លង់ត្រឹមត្រូវហើយអ្នកស្រីបានអះអាងថាផ្លូវដឿងហែមនោះជាកម្មសិទ្ធិរបស់អ្នកស្រីព្រោះវាស្ថិតនៅក្នុងប្លង់ផ្លូវលេខ312មិនមែនស្ថិតក្នុងប្លង់ផ្លូវលេខ310ដែលក្រុមប្រជាពលរដ្ឋតវ៉ានោះទេអ្នកស្រីបានបន្តថាអ្នកស្រីបានទិញផ្ទះក្នុងប្លង់312ពីប្រជាពលរដ្ឋចំនួន18គ្រួសារតាំងពីអំឡុងឆ្នាំ1990មកម្ល៉េះហើយផ្លូវដឿងហែមនោះជាអតីតកម្មចិនដើផ្ទះរបស់ប្រជាពលរដ្ឋ18គ្រួសារដែលអ្នកស្រីទៅយកប៉ុន្តែអ្នកស្រីបញ្ជាក់ថាឥឡូវរឿងនេះបានទៅដល់ដៃតុលាការហើយតើតោងទៅនឹងបញ្ហានេះលោកសុកពេងវុតអភិបាលរងខណ្ឌដូនពេញដែលធ្លាប់បានចូលរួមដោះស្រាយលើសំណុំរឿងនេះបានប្រាប់ ANN ដែរថាលោកពិតជាធ្លាប់បានសម្របសម្រួលក្នុងរឿងនេះមែនប៉ុន្តែដោយមិនត្រូវរូវគ្នាក៏បានរុញដល់ដៃតុលាការហើយដូច្នេះលោកមិនមានអ្វីត្រូវបកស្រាយតទៅទៀតទេគឺទុកជូនតុលាការជាអ្នកដោះស្រាយចុះគួររំលឹកថារឿងរ៉ាវទំនាស់ដីធ្លីផ្លូវដឿងហែមនេះបានកើតឡើងតាំងពីអំឡុងខែកុម្ភៈឆ្នាំ2015មកម្ល៉េះដោយមកដល់ពេលនេះនៅមិនទាន់មានការដោះស្រាយយ៉ាងណានៅឡើយនោះទេ។